ជំរាបសួរបងប្អូនទាំងអស់គ្នាញ៉ាំមីហិលហោះកូរ៉េដាក់មឹកមួយសិនហិលសាហាវមីកូរ៉េដែលបងថៃទៅផ្ញើមកឥឡូវសាកធ្វើតេស្តមួយសិនឆ្ងាញ់អត់ទេអាមានមីសិតមួយជុលប្រហិតគ្រប់មុខហើយជាមួយនឹងទឹកជ្រលក់របស់កូរ៉េរបស់យើងហ្នឹងអូយក្តៅញាក់ក្តៅញាក់ហិលសាហាវហ្មងថែមទឹកម្ទេសកូរ៉េដាក់ចូលទៀតទៅឲ្យអ៊ុយឲ្យជាតិហ្មងបងប្អូនឥឡូវខ្ញុំមកប្រាប់ពីវិធីសាស្ត្ររបស់យើងមានដូចជានេះតម្លាក់មកហើយមានដូចជាសិតមួយជុលមឹកស្នូកប្រហិតគ្រប់មុខក៏ដូចជាមីរបស់យើងហ្នឹងណាសរសៃមីរបស់យើងហ្នឹងក៏ដូចជាសាច់គោផងដែរបងអូនអើយសាច់គោខ្វះមិនដែលបានទេសម្រាប់ខ្ញុំគឺចូលចិត្តតែម្ដងដោយសារតែសាច់គោហ្នឹងពេលដែលយើងសម្រក់ទងន់អីចឹងទៅយើងតមហាទៅយើងញ៉ាំសាច់គោគឺវាកាត់បន្ថយការឃ្លានហើយក៏វាផ្ដល់វីតាមីនក៏ដូចជាប្រូតេអ៊ីនឲ្យយើងគ្រប់គ្រាន់ឲ្យយើងឆាប់ឃ្លានឬក៏បាក់កម្លាំងអញ្ចឹងណាឥឡូវទៅមិនបាច់ប្រអំយូរអីបោបាច់អីច្រើនទេបងប្អូនអើយឥឡូវមកមើលសភាពក្នុងការបង្ហាញជាមួយនឹងរបៀបនៃធ្វើមីរបស់យើងម្ដងនឹងឃើញក្រហមខ្លាំងឯងបងប្អូនក្រហមវារៀងក្រហមខ្លាំងមែនតើដោយសារតែខ្ញុំដាក់គ្រឿងតទៅជាមួយនឹងគ្រឿងមីហិលរបស់កូរ៉េហ្នឹងផងដាក់ជាមួយនឹងទឹកជ្រលក់របស់កូរ៉េខ្ញុំហ្នឹងផងខំផ្ញើគេទិញមកពីពេញអស់តង់8រៀលជាងទៀតអត់លុយទេបងប្អូនប៉ុន្តែធ្វើម៉េចយើងចង់ធ្វើវីដេអូដែរឲ្យបងប្អូនបានទស្សនាតំណងអញ្ចឹងណាហ្នឹងថាចំណាយលុយទៅមាត់យើងកាពះយើងទេឆ្ងាញ់ឆ្ងាញ់តានិយាយពីកូនកូរ៉េយើងវិញមកឲ្យកាន់ក្លែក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 បើថតឡើងវេទនាឥឡូវតើចាប់ផ្ដើមវិធីធ្វើត្បូងយើងត្រូវលាងមកឲ្យបានស្អាតលាងមកឲ្យដូចជាយើងលាងមកលាងប្រហិតលាងសិតរបស់យើងបាញ់តែម្ដងព្រោះអីថ្ងៃអាទិត្យកាលថ្ងៃអាទិត្យហ្នឹងយើង holiday ដែរអញ្ចឹងណាហើយបន្ទាប់មកយើងចាប់ផ្ដើមធ្វើមឹកហ្នឹងយើងត្រូវបេះអាចបេះអីវាអញ្ចឹងសម្រាប់មឹកហ្នឹងបើអត់ចេះបេះអាចពេញហ្នឹងតែម្ដងឥឡូវយើងចាប់ផ្ដើមដល់វិធីសាស្ត្រធ្វើជាមួយនេះអានេះខ្ញុំអត់ដឹងថាហៅអីទេទឹកប៉េងប៉ោះកូរ៉េអញ្ចឹងទៅហើយមីហិលជាមួយនឹងគ្រឿងនេះគ្រឿងអាបុកីរបស់គេហ្នឹងហើយបន្ទាប់មកយើងត្រូវដាំទឹកឲ្យពុះហើយបន្ទាប់មកយើងត្រូវស្រស់តម្លាក់មីខ្ញុំ3កញ្ចប់ណា3កញ្ចប់មកបាន3កញ្ចប់ហ្នឹងគឺមួយថាសពេញតែម្ដងបន្ទាប់ពីយើងស្រស់មីហ្នឹងវារៀងនេះរៀងតុនហើយអញ្ចឹងយើងស្រង់វាឡើងអញ្ចឹងណាស្រង់វាឡើងហើយយើងចាប់ដើមស្រស់ស្ងោរប្រហិតជាមួយនឹងគ្រឿងទេសរបស់យើងដូចជាមឹកអីចឹងណាបន្ទាប់មកយើងក៏ស្រង់បន្ទាប់ពីមើលទៅតង់ជា4ទៅ5នាទី ingredient របស់យើងវារៀងឆ្អិនអស់ហើយអញ្ចឹងទៅយើងក៏ចាប់ផ្ដើមស្រង់វាឡើងហ្មងទៅមើលអ្នកតម្លាក់ខ្វាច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 ់តែម្ដងអូលេបទឹកមាត់ទេតែផ្អាកញ៉ាំរៀងកូនរៀងឈឺកាពះឥឡូវទៅចាប់ផ្ដើមដល់តម្លាក់មកឲ្យបងប្អូនចាំមើលមានអីខ្លះតំណងអត់ឲ្យអ៊ូយអត់អប្រហិតគ្រប់មុខនេះឲ្យមេដៃហ្មងញ៉ាំញឹកទេតាតែឥឡូវខ្ញុំកាត់បន្ថយការញ៉ាំបាស់ទេមែនទេដោយសារតែអត់សូវមានពេលផងបងប្អូនដោយសារចិត្តខ្ញុំអញ្ចឹងទៅការងាររវល់ត្រូវធ្វើប្រាក់ខែធ្វើអីសំខាន់មេអ្នកគ្រប់គ្រងគាត់ថាសួរថាឲ្យឈប់ថ្ងៃណាគាត់ថាឲ្យឈប់តាមបេះដូងសំខាន់ឲ្យធ្វើប្រាក់ខែហើយចូលវិញថ្ងៃណាតាមបេះដូងសំខាន់ឲ្យធ្វើប្រាក់ខែហើយអញ្ចឹងហើយឥឡូវផ្ដោតមួយលើការងារបច្ចុប្បន្នជា snow សិនអញ្ចឹងណាផ្ដោតទៅលើការងារបច្ចុប្បន្នឲ្យ ready រួចរាល់ហើយចាំចាប់ផ្ដើមបុកធ្វើវីដេអូតទៅទៀតមើលហើយបងប្អូនហើយដល់វគ្គលាយគ្រឿងម្ដងហើយដល់វគ្គលាយគ្រឿងហើយដល់ចាប់ផ្ដើមលាយទាំងអស់គ្នាហ្មងទៅព្រះអង្គយូរអីទេបងប្អូនណាតោះហើយមិនឡើងចុះអញ្ចឹងឆ្ងល់ខ្លួនឯងដែរនេះអូយមិនអញ្ចឹងចូលវីដេអូថតវីដេអូខុសមិនអញ្ចឹងអត់ស្នើហ្មងមិនអញ្ចឹងឡើងចុះធ្វើអីហ៎ថ្ងៃធ្វើអីគេមិនអញ្ចឹងមិនអញ្ចឹង។ អូភ្លេចឃើញការពិតអត់ថ្ងៃហ្នឹងអត់មានអ្នកអត់មានអ្នកថតឲ្យដល់ពេលអញ្ចឹងថាឡើងចុះឡើងចុះដើម្បីមើលកាមេរ៉ាវាថាត hello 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 ដល់វគ្គលាយគ្រឿងហើយអវគ្គលាយគ្រឿងហើយលាយគ្រឿងហើយបងអូនលាយគ្រឿងហើយដល់វគ្គលាយគ្រឿងហើយខ្ញុំដាក់ប្រហែលស្លាបព្រីប្រហែលវែកបងប្អូនតោះអឺសម្រាប់ទឹកប៉េងប៉ោះនេះឆ្ងាញ់ណាបងប្អូនឆ្ងាញ់វាដាក់ទៅវារៀងមានជាតិអំមួយហ្មងទៅអោះហេវហេវហើយឃ្លានទៀតហើយបងប្អូនខ្ញុំដាក់កន្លះវែកដូចជាអត់សូវចាំព្រោះវីដេអូហ្នឹងទៅមិនតាន់បានបញ្ចូលសលេងផងតែបញ្ចូលយូរដែរថាថតទុកចោលអត់មានពេលបងប្អូនរវល់វល់ទឹកម្ទេសបន្ថែមជាមួយនឹងទឹកម្ទេសកូរ៉េគ្រឿងនេះខ្ញុំផ្ញើគេទិញនៅឡាគីព្រោះមានពេលនិយាយចឹងមួយរយៈនេះរវល់អត់បានឡើងសារអត់បានអីចឹងទេអូចាំមើលអាទឹកហ្នឹងរៀងខ្មៅទៅតាបងប្អូនទឹកជ្រលក់ហ្នឹងរៀងពណ៌ខ្មៅអើយបេះមុំចេញនោះអោះជ្រូចចាក់មួយលឺសូតែជ្រូចចឹងណាបងប្អូនឥឡូវដល់វគ្គដែលត្រូវផាដៃច្បាច់ម្ដងហើយចាប់ផ្ដើមមកនេះគ្រឿងជាមួយនឹងសារាយជាមួយមីហិលរបស់យើងហ្នឹងគឺមានសារាយនៅក្នុងហ្នឹងតើបងប្អូនមានសារាយមានក្នុងមានសារាយជាមួយក៏មានអាគ្រឿងហិលហ្នឹងដែរប៉ុន្តែខ្ញុំញ៉ាំហិលដែរអញ្ចឹងណាអញ្ចឹងដាក់3 4តង់តែម្ដងឲ្យហិលញញីសាហាវហ្មងទៅគេមានទឹកបាញ់ប៉ោះគេក្នុងហ្នឹងទេប៉ុន្តែមូលហេតុដោយសារតែយើងរបៀបញ៉ាំហិលអញ្ចឹងណាអញ្ចឹងសម្រាប់មី3កញ្ចប់ខ្ញុំដាក់ទឹកគ្រឿងដែលយកមកមួយគេហ្នឹងគឺដាក់3ហើយខ្ញុំដាក់ទឹកពីប៉ោះរបស់ខ្ញុំកន្លះវែកទៀតអញ្ចឹងណាហើយដាក់ជាមួយនឹងទឹកម្ទេសបកទឹកជ្រលក់របស់កូរ៉េដែលខ្ញុំទិញមកផ្ញើគេទិញអញ្ចឹងទៅព្រោះជួយចិត្តអារបៀបអញ្ចឹងដែររបៀបហិលញញីអញ្ចឹងណាណាបាន3កញ្ចប់ហ្នឹងឯងមីសម្រាប់មីហ្នឹងគឺ3កញ្ចប់ឡើងមកគោហ្មងបងប្អូនខ្ញុំធ្វើញ៉ាំជុំគ្នាឆ្ងាញ់តែបងគ្រាន់បើយើងទិញគេដែរតោះឆ្ងាញ់អាចនិយាយថាញ៉ាំអាហារដែលនៅរបៀបដែលយើងទិញគេញ៉ាំយើងធ្វើខ្លួនឯងសម្រាប់ខ្ញុំគឺអាធ្វើហ្នឹងគឺឆ្ងាញ់ជាងចង់ឆ្ងាញ់ជាងមីហិលដែលយើងញ៉ាំនៅក្រៅផងតែគាត់ថានេះវាជាប្រភេទមេកោមីកោអូយកូនកូរ៉េហៅទៅហើយចំណោយកូនកូរ៉េស្រែកមកបណ្ដាអរឲ្យញ៉ាំអូនឲ្យញ៉ាំអូនឲ្យញ៉ាំរហូតហើយដល់ពេលឲ្យញ៉ាំហល់មើលនេះមើលដៃកូនកូរ៉េអូយយ៉ាបាកូនកូរ៉េយើងហ្នឹងហើយយើងត្រូវច្បល់ឲ្យវាចូលជាតិតែក្តៅដែរតាទៅព្រួយដាក់ចោះមកភ្លាមចឹងណាច្បល់ឲ្យវាចូលជាតិចូលអីចឹងទៅផាវែកផងផាដៃផងសុំភ្លក់មួយសិនណាបងប្អូនហ្នឹងហើយឥឡូវមកអូយម៉ៃជាសាហាវហ្មងបងប្អូនអត់សំដែងទេបងឯងមើលមាត់អត់សំដែងទេគឺអត់សំដែងអត់មានការសំដែងខុសពីការប្រទេសឆ្ងាញ់អូយសិនបញ្ចុលមកឆ្ងាញ់សាហាវហើយមីនេះវារៀងតុនរសជាតិរៀងតុនហើយហិលរៀងតុនអញ្ចឹងណាក្តៅហិលមកញើសអូយញើសណាបងប្អូនហើយឥឡូវញ៉ាំតភ្លក់មិននេះមិនលក្ខណៈភ្លក់គឺញ៉ាំតែម្ដងនេះមើលអ្នកផិតគេបងប្អូនលី